សូមជម្រាបសួរទូរទស្សន៍ជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនទូរទស្សន៍ជននៅព័ត៌មាននៃមេតិកាសំខាន់សំខាន់ដូចតទៅ1បទយកាស្ដីអំពីឱកាសការងារនិងកម្មសិក្សាការងារសម្រាប់សិស្សនិស្សិតអ្នកស្វែងរកការងារធ្វើក្នុងវេទិកាការងាររាជធានីភ្នំពេញ2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្តាហ៍នេះជាកិច្ចបន្តទៅទីនេះសូមអញ្ជើញទូរទស្សន៍ជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី5បានបន្តអនុវត្តនៅគោលនយោបាយអភិវឌ្ឍវិស័យការងារនិងយុវជនដោយមានចែងយ៉ាងច្បាស់នៅក្នុងយុទ្ធសាស្ត្រចតកោដំណាក់កាលទី3តាមរយៈគោលនយោបាយយុទ្ធសាស្ត្រខាងលើនេះរាជរដ្ឋាភិបាលបានកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើកិច្ចការចម្បងចម្បងដូចជារៀបចំនឹងអនុវត្តគោលនយោបាយជាតិស្តីពីមុខរបរនិងការងារពង្រឹងយន្តការវេទិកាការងារពង្រីកការផ្តល់សេវារកការងារនិងផ្សព្វផ្សាយព័ត៌មានអំពីឱកាសការងារទាំងក្នុងនិងក្រៅប្រទេសជាដើមបន្ថែមលើនេះរាជរដ្ឋាភិបាលបានបន្តលើកកម្ពស់និងបង្កើនប្រសិទ្ធភាពនៃការផ្តល់សេវាការងាររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារដែលស្ថិតនៅក្រោមគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលបាននឹងកំពុងដើរតួនាទីជាអន្តរការីដ៏សំខាន់ក្នុងការចូលរួមអនុវត្តឱ្យបានសម្រេចនៅគោលនយោបាយខាងលើតាមរយៈការផ្តល់យន្តការនានាក្នុងការបង្កលក្ខណៈងាយស្រួលដល់ការផ្តល់ព័ត៌មានអំពីឱកាសការងារនិងវិធីសាស្ត្រក្នុងការស្វែងរកការងារធ្វើនិងការត្រៀមខ្លួនចូលទីផ្សារការងាររបស់យុវជននិងកម្លាំងពលកម្មទាំងអស់ក្នុងគោលបំណងផ្តល់ឱកាសឲ្យមានការជួបជុំគ្នារវាងនិយោជកនិងអ្នកស្វែងរកការងារធ្វើនៅមួយកន្លែងនៅងាយស្រួលនោះកាលពីចុងខែសីហាឆ្នាំ2016កន្លងទៅនេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានរៀបចំនៅវិទិកាការងារមួយស្ដីពីឱកាសការងារនិងកម្មសិក្សាការងារនៅក្នុងមជ្ឈមណ្ឌលការងាររាជធានីភ្នំពេញដែលមានទីតាំងស្ថិតនៅក្នុងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដោយមានការអញ្ជើញចូលរួមពីនិយោជកចំនួន2រួមមានក្រុមហ៊ុន EFG និង China Duty Free Group ក្រុមហ៊ុនទាំងពីរនេះកំពុងត្រូវការជ្រើសរើសបុគ្គលិកចំនួន400នាក់ជាច្រើនជំនាញផ្សេងគ្នាក្នុងថ្ងៃនេះយើងមានអ្នកស្វែងរកការងារធ្វើចូលរួមក្នុងកម្មវិធីប្រមាណ100នាក់ដែលអ្នកទាំងអស់កំពុងតែដូចដែលបានឃើញអ្នកខ្លះកំពុងតែបំពេញហ្វមស្វែងរកការងារហើយអ្នកផ្សេងទៀតកំពុងតែសម្ភាសជាមួយនឹងតំណាងក្រុមហ៊ុនដែលគាត់កំពុងតែធ្វើការសម្ភាសជ្រើសរើសបុគ្គលិកតែម្ដងហើយយើងសង្ឃឹមថាអ្នកស្វែងរកការងារនៅក្នុងថ្ងៃនេះគាត់បានជោគជ័យទាំងអស់គ្នាដើម្បីបានការងារសម្រាប់គាត់នៅថ្ងៃអនាគតធ្វើឲ្យជីវិតផនគាត់ជោគជ័យនិងល្អប្រសើរដែរហើយយើងនៅតែបន្តធ្វើកម្មវិធីនេះរៀងរាល់ខែនៅក្នុងសប្ដាហ៍ទី4រៀងរហូតហើយសង្ឃឹមថាអ្នកស្វែងរកការងារដែលមិនទាន់មានឱកាសបានការងារធ្វើអាចមកចូលរួមក្នុងកម្មវិធីនេះនៅឱកាសក្រោយផ្សេងទៀតចំពោះលក្ខខណ្ឌការងារដែលនៅក្រុមហ៊ុនខ្ញុំជាជំហានដំបូងគឺត្រូវការបុគ្គលិកដែលមានចិត្តស្មោះត្រង់អាកប្បកិរិយាសមរម្យហើយជាពិសេសគឺអង់គ្លេសដែលអាចប្រើការបានចំពោះអ្នកដែលអត់ចេះអង់គ្លេសក៏យើងមានកន្លែងឬក៏ position មួយណាសម្រាប់ខាងគាត់បានដែរជាពិសេសគឺជួយដល់កម្មករនិយោជកឬក៏និស្សិតតែរៀននៅសាលាផ្សេងៗសម្រាប់បច្ចុប្បន្នក្រុមហ៊ុននឹងដំណើរការបើកនៅសាខាភ្នំពេញហើយយើងមានតម្រូវការជ្រើសរើសបុគ្គលិកជាង200នាក់សម្រាប់លក្ខខណ្ឌការងារខ្ញុំអាចនិយាយជារួមដែលយើងមានលក្ខខណ្ឌផ្ស
ផ្សេងៗដោយសារតាមទៅតម្រូវការនិងតំណែងផ្សេងផ្សេងប៉ុន្តែខ្ញុំអាចជម្រាបបាននៅតំណែងដែលពួកយើងរើសច្រើននោះគឺតំណែងផ្នែកលក់ផ្នែកលក់ហ្នឹងខ្ញុំតម្រូវការឲ្យគាត់ចេះមានភាសាបរទេសមួយនៅក្នុងខ្លួនអាចជាភាសាអង់គ្លេសភាសាចិនឬភាសាថៃភាសាវៀតណាមឬភាសាផ្សេងផ្សេងទៀតដែលអាចប្រើប្រាស់បានហើយមិនតម្រូវការឲ្យគាត់ចប់នៅបញ្ញាបត្រទេយើងតម្រូវតែត្រឹមថាគាត់ជាសិស្សនិស្សិតកំពុងតែសិក្សាក៏បានដែរឲ្យតែគាត់គ្រប់អាយុ18ឆ្នាំអាចធ្វើការបានសម្រាប់អ្នកកំពុងស្វែងរកការងារធ្វើដោយសារក្រុមហ៊ុនខ្ញុំជាលក្ខណៈក្រុមហ៊ុនគ្រប់តាមច្បាប់ការងារទាំងអស់យើងគ្រប់តាមច្បាប់រដ្ឋរបស់កម្ពុជាអញ្ចឹងបងប្អូនអាចនឹងធ្វើការស្វែងរកក្រុមហ៊ុនខ្ញុំតាមរយៈ NEA ក៏បានតាមរយៈ recruitment website ផ្សេងផ្សេងដែលក្រុមហ៊ុនខ្ញុំបានចោះជាមួយហើយគាត់នឹងមានឱកាសការងារច្រើនជាមួយនឹង CTF នៅក្នុងវេទិកាការងារនេះក៏មានការចូលរួមយ៉ាងច្រើនពីសំណាក់សិស្សនិស្សិតនិងអ្នកស្វែងរកការងារធ្វើចំនួន700នាក់ពួកគាត់មានឱកាសជួបផ្ទាល់ជាមួយតំណាងក្រុមហ៊ុនទាំងពីរដើម្បីស្វែងយល់អំពីក្រុមហ៊ុនអត្ថប្រយោជន៍ការងារនិងតម្រូវការជំនាញរបស់ក្រុមហ៊ុនដែលជាកត្តាឲ្យពួកគាត់សម្រេចចិត្តដាក់ពាក្យស្វែងរកការងារធ្វើទៅតាមចំណង់ចំណូលចិត្តនិងការស្រឡាញ់រៀងៗខ្លួនជាលទ្ធផលនៃវេទិកាការងារនេះអ្នកចូលរួមចំនួន29នាក់បានដាក់ពាក្យស្វែងរកការងារធ្វើទៅតាមចំណូលចិត្តនិងជំនាញរបស់ពួកគេប្រកបដោយក្តីសង្ឃឹមហើយថ្ងៃនេះខ្ញុំបានទទួលនៃបទពិសោធន៍យ៉ាងច្រើនពីតំណាងក្រុមហ៊ុននានាមកបង្ហាញពីបទពិសោធន៍កែបង្ហាញពីឱកាសការងារដល់សន្និសីទទាំងអស់នេះដែលចូលរួមដើម្បីទទួលនៅបទពិសោធន៍ក្នុងការងារស្រួលយករកការងារធ្វើសម្រាប់លោកខ្ញុំខ្ញុំចង់ឲ្យមានកម្មវិធីនេះម្ដងទៀតពីព្រោះថាមនុស្សម្នាក់ៗដាក់កើតមកគឺមិនដឹងថាគួរធ្វើម៉េចឬក៏រកវិធីសាស្ត្រម៉េចដើម្បីឲ្យជីវិតយើងជោគជ័យយើងគួរតែមានអ្នកដែលប្រាប់យើងពីផ្លូវដើរនេះឬក៏ឱកាសនេះក្នុងការរកអ្វីមួយដើម្បីងាយស្រួលក្នុងជីវិតយើងឲ្យវារីកចម្រើនកម្មវិធីហ្នឹងបានផ្ដល់អត្ថប្រយោជន៍ដូចជាឲ្យខ្ញុំដឹងអំពីការមុនពេលចូលបម្រើការងារឬក៏អំពីអរិយាប័ត្រដែលយើងត្រូវតែរៀបចំនៅមុនពេលការសម្ភាសការងារហើយនឹងអាចផ្ដល់ឲ្យអាចផ្ដល់ឱកាសឲ្យសិស្សានុសិស្សស្វែងរកការងារបានគួរបញ្ជាក់ផងដែរថាទីភ្នាក់ងារជាតិមុខរបរការងារបានរៀបចំវេទិកាការងារដូចគ្នានៅតាមមជ្ឈមណ្ឌលការងារទាំង9របស់ខ្លួនជាច្រើនដងដូចមកហើយដោយមានសិស្សនិស្សិត